إن الحمد لله نحمده ونستعينه ونستغفره
ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله أرسله الله بالهدى ودين الحق ليظهره على الدين كله ولو كره الكافرون اللهم صل وسلم وبارك على عبدك ورسولك محمد وعلى آله وأصحابه وسلم تسليما كثيرا أما بعد فيا عباد الله أوصيكم وإياي بتقوى الله فقد فاز المتقون បងប្អូនរួមជំនឿទាំងអស់ជាទីរាប់អានខ្លាចចោះទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យពិតប្រាកដនៃការខ្លាចយើងដឹងទាំងអស់គ្នាហើយថានៅពេលនេះយើងកំពុងតែស្ថិតនៅក្នុងខែរ៉ាម៉ាឌានជាខែដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានដាក់កាតព្វកិច្ចមកលើយើងទាំងអស់គ្នាត្រូវបួសជាខែដែលយើងត្រូវចូលសម្បះយ៉ាងនៅពេលយប់ដែលយើងហៅថាសូឡាតតារាវីហជាខែដែលយើងត្រូវបង្កើនការធ្វើសតកោការបរិច្ចាគនៅទ្រព្យសម្បត្តិដ៏តិចតួចរបស់យើងក្នុងផ្លូវអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជាខែដែលយើងត្រូវលះបង់នៅអំពើបាបទាំងឡាយនៅអំពើបាបទាំងឡាយដែលយើងបានជ្រុលជ្រោះធ្វើគឺយើងត្រូវតោបាត់សុំទោសអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាខែនេះគឺជាខែដែលជាឱកាសសម្រាប់យើងទាំងអស់គ្នាត្រូវអនុវត្តត្រូវបង្ហាញតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាថាយើងពិតជាខ្ញុំបម្រើរបស់ទ្រង់ដ៏ពិតប្រាកដដូចនេះអ្នកដែលជោគជ័យនៅក្នុងខែរ៉ាម៉ាឌាននេះគឺជាអ្នកដែលបានអនុវត្តតាមបទបញ្ជារបស់អល់ឡោះសុបហានាហូវ៉ាតាអាឡាហើយនឹងជាវាងឲ្យឆ្ងាយអំពីប្រការទាំងឡាយណាដែលអល់ឡោះសុបហានាហូវ៉ាតាអាឡាបានហាមឃាត់អ្នកដែលជោគជ័យគឺជាអ្នកដែលតស៊ូប្រយុទ្ធប្រឆាំងជាមួយនឹងណាហ្វស៊ូជាមួយនឹងចំណង់ចំណោចិត្តខ្លួនឯងដើម្បីទទួលបានការីដូអានដើម្បីទទួលបានការពេញចិត្តអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងដើម្បីទទួលបានការអធិស្ឋានអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយដូចនេះដើម្បីឲ្យយើងទាំងអស់គ្នាអាចរួមដំណើរជាមួយបណ្ដាអ្នកដែលជោគជ័យនៅក្នុងខែរ៉ាម៉ាឌាននេះយើងត្រូវតែប្រឹងប្រែងអនុវត្តនៅមូលហេតុមួយចំនួនដែលនាំឲ្យយើងទទួលបានការរីកចម្រើនអាននាំឲ្យយើងទទួលបានការពេញចិត្តនឹងការអធិស្ឋាននិងការដោះលែងអំពីភ្លើងនរកទាំងអស់គ្នាហើយក្នុងចំណោមមូលហេតុដែលយើងត្រូវអនុវត្តនោះមានទី1គឺការបួសដោយអ៊ីខ្លាសការបួសដោយចិត្តស្មោះសរការបួសដោយចិត្តរីករាយការបួសដោយការពេញចិត្តនបីយើងមូហាម៉ាត់សាឡឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាមិនកោមរ៉ាម៉ាឌានអ៊ីម៉ានានវ៉ាហ្ទីសាបានហ៊ូហ្វីរ៉ឡាហ៊ូម៉ាតកដមមិនដាំបេមានន័យថានរណាហើយដែលបានបួស
នៅក្នុងខែរ៉ាម៉ាដនដោយមានជំនឿដោយក្តីពេញចិត្តដោយការចង់បានតះឡើអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងលើកលែងនៅកំហុសឆ្គងរបស់គេដែលកន្លងមកមូលហេតុទី2ដែលនាំឲ្យយើងទទួលបានជោគជ័យដែលនាំឲ្យយើងខ្លាចទៅជាអ្នកដែលជោគជ័យនៅក្នុងខែរ៉ាម៉ាដនគឺការឈរសម្បះយ៉ាងនៅពេលយប់ដែលយើងហៅថាសាឡាត់តារ៉ាវីហ៍នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាមិនកោមរ៉ាម៉ាដានអ៊ីម៉ានានវ៉ាហ្ទីសាបានហ៊ូហ្វីរ៉ាឡាហ៊ូម៉ាតាក់ដាមមិនដាំប៊ីមានន័យថានោះណាហើយដែលបានចូលសម្បះយ៉ាងនៅក្នុងខែរ៉ាម៉ាដាននៅពេលយប់ដោយមានជំនឿនិងការចង់បានផលបណ្ដាពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអល់ឡោះនឹងលើកលែងអល់ឡោះនឹងអធិស្ឋានដល់បុគ្គលនោះនៅកំហុសឆ្គងដែលគេបានធ្វើកន្លងមកប្រការមួយទៀតដែលយើងត្រូវអនុវត្តដើម្បីខ្លាចទៅជាអ្នកដែលជោគជ័យជាពិសេសនៅក្នុងខែរ៉ាម៉ាដាននេះគឺការតក្វាការកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយអនុវត្តឲ្យបានជាប់ជួននៅប្រការដែលអល់ឡោះបានបញ្ជាប្រើនិងជៀសវាងឲ្យឆ្ងាយដាច់ខាតអំពីប្រការដែលអល់ឡោះបានហាមឃាត់យើងខ្លាចគ្រប់កលៈទេសៈទាំងអស់ទោះបីយើងមានការសប្បាយចិត្តយើងមានទុក្ខលំបាកយើងនៅតែខ្លាចចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទោះបីយើងនៅម្នាក់ឯងយើងនៅក្នុងទីកំបាំងគ្មាននរណាម្នាក់ឃើញយើងក៏យើងនៅតែខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាការតក្វានេះហើយដែលជាគោលបំណងចម្បងដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានដាក់កាតព្វកិច្ចនោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាយ៉ាអាយូហ៊ាលឡាឌីនអាមានូគូទីបាអាឡៃគុមុស-ស៊ីយ៉ាមكما كتب على الذين من قبلكم لعلكم تتقون អបណ្ដាអ្នកដែលមានជំនឿទាំងឡាយគេបានដាក់កតបកិច្ចបុះលើពួកអ្នកដោយដែលគេបានដាក់កតបកិច្ចលើអ្នកជំនាន់មុនផងដែរដូច្នេះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានអំពាវនាវអ្នកដែលមានជំនឿប្រសិនបើយើងជាអ្នកដែលមានជំនឿយើងត្រូវតែឆ្លើយតបចំពោះការអំពាវនាវរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមួយនេះបន្តមកទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបញ្ចប់អាយ៉ាត់នេះដោយសេចក្តីថាឡាអលឡាគុំតាប់តាគូនសង្កឹមថាពួកអ្នកនឹងកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានន័យថាគោលបំណងដែលអល់ឡោះដាក់កាតព្វកិច្ចបួសមកលើយើងមិនមែនជាការដាក់ទោសមិនមែនជាការធ្វើបាបក៏ប៉ុន្តែដើម្បីឲ្យយើងខ្លាចទៅជាអ្នកដែលតក្វាដើម្បីឲ្យយើងខ្លាចទៅជាអ្នកដែលកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាពីព្រោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងមិនត្រូវការដាច់ខាតក៏យើងឲ្យយើងគ្រាន់តែអត់អាហារយើងគ្រាន់តែអត់ទឹកយើងគ្រាន់តែអត់ចំណីដល់ការហេវហត់ក៏ប៉ុន្តែយើងមិនមានការកោតខ្លាចចំពោះអល់ឡោះនៅក្នុងនោះដោយដែលនប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាម៉ាឡាំយ៉ាដាកោលាស់ស៊ូរីវ៉ាល់អាមាលាប៊ីហ៊ី
فليس لله حاجة في أن يدع طعامه وشرابه من أي تعالى نونا هاي دائل من قرم بحبان قول الزور بيئ سمدي دائل أكرا بيئ سمدي دائل من لها ننگ تنگ وو دائل من لها تنگ وو دائل أكرا فليس لله حاجة بتبركتنا الله من ترقى لأي كا طامها كا أبتك ربكينو បានន័យថាអ្វីដែលអល់ឡោះចង់បាននោះមិនមែនគ្រាន់តែជាការតមនៅចំណីអាហារតមនៅទឹកគ្រាន់តែជាការហេវហត់តែប៉ុណ្ណោះនោះទេក៏ប៉ុន្តែអ្វីដែលអល់ឡោះចង់បានពិតប្រាកដគឺការកោតខ្លាចយើងត្រូវជៀសវាងឲ្យឆ្ងាយអំពីពាក្យសម្ដីទាំងឡាយណាដែលអាក្រក់ពាក្យសម្ដីដែលមិនល្អដូចជាការនិយាយដើមគេការនិយាយបង្កាច់បង្ខូចគេឈ្មោះគេការនិយាយនៅការភូតកុហកការនិយាយបោកប្រាស់លាក់នឹងលាក់ដែលជាទង្វើដែលអ៊ីស្លាមបានហាមឃាត់ហើយយើងត្រូវជៀសវាងផងដែររាល់ទង្វើទាំងឡាយណាដែលអល់ឡោះបានហាមឃាត់ការពីអវយវៈទាំងមូលរបស់យើងអំពីការប៉ះពាល់នៅប្រការដែលហារ៉ាំយើងមិនត្រូវស្ដាប់ចម្រៀងយើងមិនត្រូវស្ដាប់នៅប្រការដែលមិនល្អយើងមិនត្រូវមើលនៅអ្វីដែលមិនល្អយើងមិនត្រូវមើលនៅអ្វីដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានហាមឃាត់នោះទេចំណុចមួយទៀតដើម្បីឲ្យយើងខ្លាចទៅជាអ្នកដែលជោគជ័យពិតប្រាកដចំពោះអល់ឡោះស៊ុបហានានៅក្នុងខែរ៉មាឌនដើម្បីយើងខ្លាចជាអ្នកដែលជោគជ័យនៅក្នុងខែរ៉មាឌនចំពោះមកអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគឺយើងត្រូវយើងត្រូវតោបាត់សំទោសអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យបានច្រើនអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាវ៉ាទូប៊ូអ៊ីឡាឡោហ៊ីជមីអានអៃយូហាលមូមីនូនលអលកុំទុផ្លីហ៊ុនមានន័យថាចូលពួកអ្នកតោបាត់សំទោសអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទាំងអស់អោបណ្ដាអ្នកដែលមានជំនឿសង្ឃឹមថាពួកអ្នកនឹងខ្លាយទៅជាអ្នកដែលជោគជ័យដូច្នេះយើងត្រូវតែបង្កើនការតោបាត់ទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដើម្បីឲ្យយើងទទួលបានជោគជ័យនៅក្នុងខែរ៉មាឌននេះហើយនឹងទទួលបានជោគជ័យនៅក្នុងខែអាខិរាតផងដែរប្រការមួយទៀតដែលយើងត្រូវធ្វើដើម្បីយើងខ្លាចទៅជាបុគ្គលដែលជោគជ័យនៅក្នុងខែរ៉មាឌននេះគឺយើងការធ្វើបរិច្ចាគការធ្វើការសដកោការបរិច្ចាគទាននៅក្នុងផ្លូវរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡានៅក្នុងហាឌីសមួយដែលរៀបការដោយអ៊ីបនុអាប់បាសរ៉ាឌីយ៉ាឡោះអានហូគាត់បានមានប្រសាសន៍ថាកាណារ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអជ្វាឌុនណាសវកានអជ្វាឌុម៉ាយាគូនមីនរ៉មាឌនមានន័យថានប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺជាមនុស្សដែលមានចិត្តល្អជាទីបំផុតជាមនុស្សដែលមានចិត្តសប្បុរសជាទីបំផុតហើយជាពិសេសការសប្បុរសរបស់គាត់រឹតតែខ្លាំងឡើងគឺនៅក្នុងខែរ៉មាឌនដូចដែលយើងបានដឹងទាំងអស់គ្នាហើយថាការធ្វើបះឡាសដកោអល់ឡោះស៊ុបហានាហូវ៉ាតាអាឡា
និងគុណឲ្យយើងបន្ថែមដោយដែលគាត់បានប្រៀបធៀបនៅក្នុងគម្ពីរអាកូរ៉ានប្រៀបដូចជាស្រូវមួយគ្រាប់បានដោះឡើងទៅជា7គួរហើយនៅក្នុងមួយគួរមួយគួរមានរហូតដល់ទៅ100គ្រាប់បានន័យថាអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡានឹងគុណប៉ះឡាឲ្យយើងរហូតដល់ទៅ700ដងនេះប៉ះឡាសតកោដែលយើងធ្វើនៅក្នុងខែធម្មតាហើយប្រសិនបើយើងធ្វើនៅក្នុងខែបួសនេះទៀតអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡានឹងគុណបន្ថែមជាមួយនឹង700ដងហើយនឹងគុណលើសពីនោះទៅទៀតតាមអ្វីដែលអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡាប្រាថ្នាចង់បានក្នុងចំណោមការធ្វើសតកោដែលយើងគួរធ្វើនៅក្នុងខែបួសនេះគឺមានការផ្ដល់ចំណីអាហារដល់អ្នកបួសឬក៏យើងអាចនិយាយថាការផ្ដល់ចំណីអាហារដើម្បីឲ្យអ្នកបួសបានស្រាយបួសនៅពីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាមាន់ហ្វាត់តរ៉សអ៊ីម៉ានកាណាលហូមីស្លអាជ្រិសាអ៊ីមីមិនហ្គៃរីអាយ៉ាងគូសមិនអាជ្រិសាអ៊ីមីឆៃអាមានន័យថានោះណាហើយតែបានផ្ដល់ចំណីអាហារដល់អ្នកបួសដើម្បីស្រាយបួសគេនឹងទទួលបានប៉ះឡាគេនឹងទទួលបានផលបុណ្យស្មើនឹងអ្នកបួសដែរដោយមិនមានការដកហូតផលបុណ្យអំពីអ្នកបួសនោះមកចែករំលែកគ្នានោះឡើយហើយក្នុងចំណោមការធ្វើសតកោដែលយើងគួរធ្វើនៅក្នុងខែរ៉ាម៉ាដាននេះដែរគឺយើងគួរតែចូលរួមក្នុងការសាងសង់មស្ជីដគួរតែចូលរួមក្នុងការសាងសង់សាលារៀនគួរតែចូលរួមក្នុងការចែករំលែកនៅទ្រព្យសម្បត្តិបន្តិចបន្តួចដើម្បីជួយដល់ជនក្រីក្រជួយដល់ជនខ្សត់ក្រខ្សត់ដែលខ្វះខាតដើម្បីឲ្យគាត់បានទទួលទានសមរម្យនឹងគេនៅក្នុងខែរ៉ាម៉ាដានដ៏ពិសិដ្ឋមួយនេះបងប្អូនទាំងអស់យើងនៅក្នុងខែរ៉ាម៉ាដានយើងនៅសល់មិនយូរទៀតទេដូច្នេះយើងត្រូវតែបង្កើនយើងត្រូវតែពិនិត្យមើលឡើងវិញថាតើអ្វីដែលយើងបានធ្វើកន្លងរួចមកហើយប្រសិនបើមានការខ្វះខាតយើងប្រញាប់ដើម្បីបំពេញបន្ថែមប្រសិនបើយើងជ្រុលខ្លួនធ្វើខុសយើងគួរតែតោបាត់សំទោសអំពីអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡាពីព្រោះយើងនៅក្នុងប្រហែលថ្ងៃខាងមុខនេះគឺជាឱកាសសម្រាប់យើងទាំងអស់គ្នាដើម្បីយើងបង្ហាញថាយើងជាអ្នកដែលតក្វាជាអ្នកដែលខ្លាចទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡាដែលពិតប្រាកដបារកឡោលីវលកុំហ្វីលកូរ៉ានអល់អ៊ូឌីមវណហ្វានីវៃយ៉ាកុំប៊ីម៉ាហ្វីមីនអលអាយាតវិគរហ្គីមវតកបលមិននីវមិនគុំទីឡាវតហ៊ូអ៊ីនហ៊ូវលហ្គហ្វូរររ៉ហ៊ីមអកូលកូលីហាដាវអស្តូហ្វីរុលឡោះលីវលកុំولسائر المسلمين من كل ذنب فاستغفروه إنه هو الغفور الرحيم الحمد لله على إحسانه والشكر له على توفيقه وامتنانه وأشهد أن لا إله إلا الله وحده لا شريك له تعظيما لشأنه وأشهد أن محمدا عبده ورسوله الداعي إلى رضوانه صلى الله عليه وعلى آله وأصحابه وسلم تسليما كثيرا أما بعد فيا عباد الله أوصيكم وإياي بتقوى الله فقد فاز المتقون بقول رب جمنون تنقى جمسهم رملك دقلون شمطال حيدا رملك ដ
ដល់បងប្អូនទាំងអស់គ្នាត្រូវកោតខ្លាចទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាឲ្យពិតប្រកបនៃការកោតខ្លាចបងប្អូនទាំងអស់នៅក្នុងខែរ៉ាម៉ាដាននេះយើងត្រូវតែឆ្លៀតឱកាសដើម្បីទទួលបានផលបុណ្យអំពីអល់ឡោះសុបហានាហូវ៉ាតាអាឡាពីព្រោះការដែលយើងអាចទទួលបានការអធិស្ឋានអំពីអល់ឡោះសុបហានាហូវ៉ាតាអាឡាការដែលយើងអាចទទួលបានប៉ះឡាអំពីអល់ឡោះសុបហានាហូវ៉ាតាអាឡាការដែលយើងអាចទទួលបានជោគជ័យនៅក្នុងខែរ៉ាម៉ាដាននេះគឺមិនមែនជាការលំបាកសម្រាប់ពួកយើងទាំងអស់គ្នានោះទេក៏ប៉ុន្តែនៅតែលើយើងទាំងអស់គ្នានោះទេតើយើងសម្រេចចិត្តគួរធ្វើឬក៏មិនគួរធ្វើតើយើងស្រឡាញ់ខ្លួនយើងឬក៏មិនស្រឡាញ់ឬក៏យើងស្រឡាញ់ខ្លួនគេជាងស្រឡាញ់ខ្លួនយើងអ្នកខ្លះគាត់ប្រឹងរកស៊ីដោយភ្លេចអ្វីអ្វីទាំងអស់ភ្លេចទាំងសម្បះយ៉ាងភ្លេចទាំងបួសគាត់យកលេសថាគាត់មិនមានពេលគ្រប់គ្រាន់ឬគាត់មិនមានកម្លាំងដើម្បីបួសក៏ប៉ុន្តែគាត់ភ្លេចស្រឡាញ់ខ្លួនឯងគាត់ភ្លេចអាណិតខ្លួនឯងគាត់កំពុងតែអាណិតតែអ្នកដទៃពីព្រោះទ្រព្យសម្បត្តិដែលគាត់រកបានមកនោះគឺដើម្បីតែអ្នកដទៃទាំងអស់ទ្រព្យសម្បត្តិដែលពិតប្រាកដរបស់គាត់គឺទ្រព្យសម្បត្តិដែលគាត់យកទៅជាមួយនៅក្នុងកូបូតទ្រព្យសម្បត្តិដែលគាត់យកទៅជាមួយនៅថ្ងៃអាខិរ៉ាត់នៅថ្ងៃគីយ៉ាម៉ាត់ដើម្បីជំនុំជម្រះចំពោះមុខអល់ឡោះសុបហានាហូវ៉ាតាអាឡាហើយដូច្នេះនៅក្នុងខែរ៉ាម៉ាដាននេះយើងគួរតែព្យាយាមមកសម្បាយយ៉ាងឲ្យបានទៀងទាត់ពេលព្យាយាមមកសម្បាយយ៉ាងនៅក្នុងម៉ាស្យីតរួមវត្តជាម៉ាអ៍នៅក្នុងម៉ាស្យីតជាពិសេសគឺនៅក្នុងពេលយប់យើងគួរតែឲ្យក៏យើងកុំភ្លេចផងដែរការដែលហូបបាយបួសឬក៏ពិសាបាយបួសពីព្រោះនេះគឺជាសុណះរបស់នាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលយើងមិនគួររំលងបើទោះជាសំបីតែទឹកមួយកែវក៏ដោយសំខាន់គឺយើងបានពិសាយើងបានហូបមុននឹងយើងចាប់ដើមបួសនៅពេលថ្ងៃរបស់យើងហើយបន្ទាប់ពីយើងបួសរយៈពេលមួយថ្ងៃក៏យើងនៅពេលដែលដល់ពេលយើងត្រូវតែរួតរះដើម្បីស្រាយបួសយើងមិនត្រូវពន្យាយើងមិនត្រូវដំអកដើម្បីរងចាំនោះទេនៅពេលដែលយើងដឹងថាដល់ពេលវេលាដែលត្រូវស្រាយបួសហើយនេះហើយគឺជាសុណះរបស់នាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដូចដែលយើងបាននិយាយខាងដើមថាការបួសនេះមិនមែនជាការដាក់ទោសសម្រាប់យើងទាំងអស់គ្នានោះទេដូច្នេះនៅពេលដែលដល់ពេលស្រាយបួសហើយដាច់ខាតគឺយើងត្រូវតែស្រាយបួសសំបីតែយើងពិសាទឹកមួយកែវក៏ដោយបងប្អូនទាំងអស់សូមរំលឹកម្ដងទៀតត្រូវបង្កើនការធ្វើប៉ះឡាត្រូវបង្កើនការធ្វើអំពើល្អត្រូវបង្កើនការធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាឲ្យបានច្រើនច្រើនជាពិសេសនៅក្នុងខែបួសហើយនៅក្នុងថ្ងៃនេះទៀតគឺជាថ្ងៃជុំអាត់យើងកុំភ្លេចត្រូវសូត្រគម្ពីរអាល់កូរ៉ានកុំភ្លេចសូត្រសូរ៉ាអាល់កាហ្វីកុំភ្លេចសល្វាតទៅលើនាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំកុំភ្លេចសំឌូអានៅក្នុងថ្ងៃជុំអាត់នេះមានពេលមួយដែលអល់ឡោះទទួលយកឌូអាហើយពេលដែលយើងកំពុងតែបួសគឺជាពេលវេលាដែលអល់ឡោះសុបហានាហូវ៉ាតាអាឡាទទួលយកឌូអារបស់យើងដូច្នេះយើងកុំឲ្យពេលវេលាដ៏មានតម្លៃនេះរំលងផុតពីយើងទាំងអស់គ្នាឲ្យសោះអល់ឡោះម៉ាសាល់លីអាឡាមូហាម៉ាឌីវ៉ាអាឡាអាលីមូហាម៉ាត់កាម៉ាសាល់លីតអាឡាអ៊ីប្រាហ៊ីមវ៉ាអាឡាអាលីអ៊ីប្រាហ៊ីមអ៊ីននាកាហមីឌុមម៉ាជីដអល់ឡោហ៊ុមម៉ាហ្វីរលិលមូស្លីមីនវ៉ាលមូស្លីមាតវ៉ាលមូមីនីនវ៉ាលមូមីណាតអលអះយ៉ាអ៊ីមីនហ៊ុមវ៉ាលអំបាតរ៉ាប់បានាហ្ដាលាមណាអានហ្វូសណាវ៉ាអ៊ីលឡាំតូហ្វីរលណាវ៉ាតរហមណា
لنكونن من الخاسرين ربنا لا تزغ قلوبنا بعد إذ هديتنا وهب لنا من لدنك رحمة إنك أنت الوهاب ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار ربنا تقبل منا إنك أنت السميع العليم وتب علينا إنك أنت التواب الرحيم إن الله يأمر بالعدل والإحسان وإيتاء ذي القربى وينهى عن الفحشاء والمنكر والبغي يعظكم لعلكم تذكرون ولذكر الله أكبر والله يعلم ما تصنعون